អ្នកបើកបរថ្មីដាច់ខាតត្រូវតែដឹងស្វែងយល់ពីប៊ូតុងមុខងារនៅលើឡានប្រសិនបើជួបអាប់ហើយមិនចេះបើកភ្លើងអាប់ឬកញ្ចក់ស្រអាប់ពេលភ្លៀងហើយមិនចេះជូតឲ្យបាត់ស្រអាប់គឺគ្រោះថ្នាក់ណាស់ថ្ងៃនេះខ្ញុំនឹងណែនាំប៊ូតុងមុខងារនៅលើឡាននីមួយៗរៀបចំខុសៗគ្នាប៉ុន្តែនិមិត្តសញ្ញាគឺដូចគ្នាដំបូងនេះជាប៊ូតុងសេរីកញ្ចក់ប្រើសម្រាប់សេរីកញ្ចក់មើលក្រោយបង្វិលទៅ L គឺកញ្ចក់ខាងឆ្វេងបង្វិលទៅ R គឺកញ្ចក់ខាងស្ដាំ O គឺជាទីតាំងដើមប៊ូតុងដែលមានរូបសញ្ញាកញ្ចក់បង្អួចនេះគឺសោកញ្ចក់នៅពេលបើកមានតែអ្នកបើកបរទេដែលអាចបញ្ជាកញ្ចក់បានប៊ូតុងទាំង4នេះបញ្ជាកញ្ចក់បង្អួចទាំង4នេះជាប៊ូតុងសោទ្វារភ្លើងភ្លឺគឺទ្វារសោពីខាងក្រៅឡានភាគច្រើនពេលបើកបរនឹងឡកសោទ្វារដោយស្វ័យប្រវត្តិនេះជាប៊ូតុង Cruise Control សម្រាប់ប្រើពេលបើកលើផ្លូវល្បឿនលឿននេះជាប៊ូតុងលុប Cruise Control ប៊ូតុងបុកដកសម្រាប់បង្កើននិងបន្ថយល្បឿនបន្ទាប់មកគឺកម្រងភ្លើងអូតូគឺជាម៉ូដភ្លើងស្វ័យប្រវត្តិឡាននឹងបើកភ្លើងដោយស្វ័យប្រវត្តិតាមលក្ខខណ្ឌខាងក្រៅនេះជាភ្លើងកំណត់ទីតាំងនេះជាភ្លើងកូដភ្លើងចិត្តប៊ូតុងសេរីកម្ពស់ភ្លើងកូដលេខកាន់តែតូចភ្លើងបាញ់កាន់តែឆ្ងាយបើកបរធម្មតាទុកអូតូទៅនេះជាភ្លើងអាប់ខាងក្រោយពេលមានអាប់កុំភ្លេចបើកកើកដងភ្លើងទៅមុខគឺបើកភ្លើងហ្វាភ្លើងឆ្ងាយទាញមកវិញគឺបិទភ្លើងហ្វាទាញមួយដងភ្លឺភ្លើងហ្វាមួយផ្លែតទាញពីរដងភ្លឺពីរដងកើកចុះក្រោមជាសញ្ញោឆ្វេងរុញមកកណ្ដាលដើម្បីបិទកើកឡើងលើជាសញ្ញោស្ដាំរុញមកកណ្ដាលដើម្បីបិទសញ្ញោកើកឡើងមួយថ្នាក់ជាកញ្ចក់ជូតទឹកភ្លៀងផ្លែតពីរថ្នាក់ជាល្បឿនយឺត3ថ្នាក់ជាល្បឿនលឿនកើកចុះក្រោមជាបិទជូតទឹកភ្លៀងទាញមកវិញជាបាញ់ទឹកលាងកញ្ចក់កើកចុះក្រោមមួយថ្នាក់ជូតមួយដងបន្ទាប់មកគឺកម្រងបញ្ជាកណ្ដាលឡាននេះជា off ឬ auto stop ភ្លើងភ្លឺគឺបិទមុខងារភ្លើងរលត់គឺកំពុងបើកតាមធម្មតាឡាននឹងបើកដោយស្វ័យប្រវត្តិពេលឈប់ stop ជាន់ហ្វ្រាំងឡាននឹងពន្លត់ម៉ាស៊ីនដោយស្វ័យប្រវត្តិប្រឡែងហ្វ្រាំងឡាននឹងឆេះម៉ាស៊ីនវិញដោយស្វ័យប្រវត្តិជួយសំចៃប្រេងប៉ុន្តែពេលភ្លៀងធំកុំភ្លេចបិទមុខងារនេះពេលបើកឆ្លងផ្លូវលិចទឹកជៀសវាងឡានបញ្ឆេះឡើងវិញដោយស្វ័យប្រវត្តិបើមិនដូច្នេះទេអាចត្រូវគេបដិសេធការធានារ៉ាប់រងនេះជាប៊ូតុងការពាររអិល ESP តាមធម្មតាតែងតែបើកធម្មតាកុំបិទតែពេលឡានផុងឬកង់វិលចោលបិទរួចនឹងបង្ហាញរូបសញ្ញានេះជាកម្រងម៉ាស៊ីនត្រជាក់ពណ៌ខៀវគឺត្រជាក់ពណ៌ក្រហមគឺក្តៅឡានខ្លះសារ៉េតាមសីតុណ្ហភាពលេខនេះជាប៊ូតុងយកខ្យល់ភ្លើងភ្លឺគឺយកខ្យល់ក្នុងភ្លើងរលត់គឺយកខ្យល់ក្រៅប៊ូតុង AC សម្រាប់បើកត្រជាក់នេះជាកម្ដៅកញ្ចក់មើលក្រោយប៊ូតុងសារ៉េទិសដៅខ្យល់ប៊ូតុងសារ៉េល្បឿនកង្ហារដូវរងាឬពេលភ្លៀងកញ្ចក់ងាយស្រអាប់ចូលបើកម៉ាស៊ីនត្រជាក់ជ្រើសរើសយកខ្យល់ក្រៅសារ៉េខ្យល់ទៅលើកញ្ចក់នឹងបាត់ស្រអាប់លឿនណាស់ព្រមទាំងបើកកម្ដៅកញ្ចក់ដើម្បីបាត់ស្រអាប់កញ្ចក់នឹងមិនទុំទឹកឡើយនេះជាចង្កឹះលេខ P គឺជាលេខឈប់ចត R គឺជាលេខថយក្រោយ N គឺជាលេខទំនេរឈប់ stop អាចដាក់លេខ N D គឺជាលេខទៅមុខ M គឺជាលេខដៃប្រើពេលឡើងតួឬចុះចំណោតវែងនេះជាហ្វ្រាំងដៃមេកានិកទាញឡើងនិងបង្ហាញភ្លើងប្រាប់ហ្វ្រាំងទម្លាក់ចុះគឺលែងប្រាប់ឡានភាគច្រើនប្រើហ្វ្រាំងដៃអេឡិចត្រូនិកទាញឡើងដើម្បីបើកហ្វ្រាំងដៃចុចចុះដើម្បីលែងហ្វ្រាំងឡានមួយចំនួនទៀតមានមុខងារ auto hold នៅពេលបើកមុខងារនេះពេលឈប់ stop ឡាននឹងចាប់ហ្វ្រាំងដោយស្វ័យប្រវត្តិអ្នកមិនបាច់កាន់ជើងហ្វ្រាំងទេអាចលើកជើងសម្រាប់បានពេលជន់ហ្គែឡាននឹងលែងហ្វ្រាំងដោយស្វ័យប្រវត្តិពេលស្ទះផ្លូវលើចំណោតមុខងារ auto hold ជួយមិនឲ្យឡានរអិលថយក្រោយឡើយ